OK សួស្តីអតិថិជនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះមកតប comment បងប្រុសដែលគាត់សួរពីរបៀបសេរីភ្លើងនៅក្នុងឡាន Mazda EZ6 អញ្ចឹង OK ឡាននេះបើយើងចង់សេរីភ្លើងវាយើងត្រូវការចូលមកក្នុង setting ឡានណាពុកម៉ែបងប្អូនបាទហើយយើងរកពាក្យថា light បាទវាបែងចែកជាផ្នែកជាផ្នែកអញ្ចឹងណាគ្រាន់តែ light របស់វាវាបែងចែកជាពីរទៀតគឺ vehicle light និង ambient light អញ្ចឹងសម្រាប់ vehicle light ចំណុចទី1របស់វាគឺកម្រិតកម្ពស់ភ្លើងអញ្ចឹងណាយើងអាចបើកទៀបឡើងលើបន្តិចពាក់កណ្ដាលឬក៏ខ្ពស់ឆ្ងាយអីយើងអាចតេស្តជាក់ស្ដែងតាមនឹងគាត់ណាអានេះដូច level របស់វាអញ្ចឹងណាទី2នេះគឺ headlight adjust មានន័យថាយើងអាចបិទបើកឬក៏ដាក់ automatic បានដូចឡានទីអាកន្លែងមួលអញ្ចឹងណាហើយអានេះគឺ fog light 7កាងណាពុកម៉ែបងប្អូនចំណុចខាងក្រោមនេះវាមាន6ទាំងអស់ទី1គឺ high beam control វាអាចអឺឡើងចុះautomatic មានន័យថាពេលដែលយើងបើកនៅលើផ្លូវ highway នៅពេលណាដែលអត់មានឡានមកអញ្ចឹងវាងាករៀងឡើងលើអាហ្នឹង automatic របស់វាប៉ុន្តែជាទូទៅខ្ញុំអត់សូវ recommend ឲ្យប្រើហ្មងទេដោយសារពេលខ្លះវាអាចនឹងពិបាកឬក៏ស្រួលស៊ីសងលើបងប្អូនតែអត់អត់បើកប្រើល្អជាងអានេះ bright signature wing វាគឺជា daylight នៅផ្នែកខាងមុខហ្នឹង roof light roof light auto នេះគឺជាអាភ្លើងដំបូលនេះពុកម៉ែបងប្អូនបាទនៅពេលណាដែលយើងបើកទ្វារគឺវាចេញភ្លើងអញ្ចឹងណាអានេះ welcome light បាទពេលយើងបញ្ឆេះឡានបាទ charging light គឺពេលយើងសាកថ្មនិង logo light នេះគឺអាកន្លែង logo light គឺអានេះនេះនេះ logo Mazda នៅផ្នែកខាងមុខនឹងអញ្ចឹងណាហើយអានេះ headlight delay នៅពេលដែលយើងពន្លត់ឡានហើយយើងចង់ឲ្យភ្លើងឲ្យលត់តែម្ដងឬក៏ចង់ឲ្យចាំ10 second ក្រោយអាហ្នឹងមានន័យថាអញ្ចឹងបាទហើយតាក់ទងជាមួយនឹងផ្នែក ambient light ambient light គឺយើងអាចបិទឬក៏បើកបានហើយវាមាន mode ទាំងអស់4ទៀតបរិទ្ធបាទរបៀបដូចចង្វាក់ដង្ហើមអញ្ចឹងណាវាលោត triplet ទៅ still អានេះរបៀបដូចវានៅនឹងថ្កល់អញ្ចឹងបាទ អាទី3នេះគឺរបៀបដូចតំណក់ទឹកហូរមកអញ្ចឹងណាហើយនឹងចុងក្រោយគេនេះតំណក់ទឹកសំទោសអានេះវាហូរដែរតែវាហូរមករៀងធំធំអញ្ចឹងដល់ពេលចុងក្រោយរបៀបជាតំណក់ទឹកអានេះពលឺរបស់វាអាក្រោមនេះគឺជាការសេរីពណ៌ណាពុកម៉ែបងប្អូនបាទយើងស្រឡាញ់ពណ៌អីយើងដាក់ពណ៌ហ្នឹងទៅតាមបេះដូងបាទហើយមកដល់ផ្នែកខាងក្រោមនេះ ambient light ហ្នឹងគឺវាអាចលោតាមចង្វាក់ភ្លេងបានឬក៏យើងបិទវាចោលទៅបើសិនជាចង់ឲ្យបានលោតាមចង្វាក់ភ្លេងយើងដាក់កណ្ដាលនេះទៅហើយនឹងចុងក្រោយគេ ambient light drive mode កាលណាដែលយើងដូរ drive mode ក៏វាដូរពណ៌ ambient light ឧទាហរណ៍ថាយើងដូរដាក់ sport mode បាទយើងដូរដាក់ sport mode ទៅណាអញ្ចឹងវានឹងចេញឃើញពណ៌រៀងក្រហមមកនេះ ambient light ចំណុចហ្នឹងមានន័យថាអញ្ចឹងអានេះ ambient light welcome និង ambient light voice វាមកមួយសំឡេងអីចឹងណាបាទអញ្ចឹងថ្ងៃនេះខ្លីៗប៉ុណ្ណឹងអ្វីដែលខ្ញុំដឹងណាបើសិនជាពុកម៉ែបងប្អូនមានអីឆ្ងល់អាចសួរខ្ញុំបានហើយខ្ញុំនឹងឆ្លើយប្រាប់រាល់អ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំចេះហើយកំហុសខុសឆ្គងអាចប្រាប់មកកាន់ខ្ញុំវិញបានបើសិនជាខ្ញុំឆ្លើយខុសអរគុណសម្រាប់ការទស្សនាbye bye.